cầm nào phải thì chân tư ớt việc khuyên tư chuộc bật tia ả rõ bó để xong cua nâng si cát mình tế tự chấp ả rõ bó nâng mớt ả rõ bó nâng việc khai tư chi ả rõ bó đến si mình cát chuồn ca tư của ban ả rõ bó nâng si cát thôi mình tế si viên mình cát màu bí ả mọt nâng việc tôi bị phải khá mọt phần phần ý kiến như nhớ phần mà chờ phần chốn phần na tới tôi chỉ phải dược đề khảo à nâng hơi bà phải cảm nô thấy nô môi tiên nô cái hà tham nô sạ ni thì dạ khảo miền ru bền cai chiêm nô phần tai chất cầm đất nâng anh triệt đôi chỉ sát nè nở ruộng triệt đôi chỉ sát nở ruộng nâng miền đây tham mấy ban đây tham bọc cua nâng cắt đai tơ là hốt nâng tiền tên tơ là hốt nâng nông mày chỉ vật nâng tô sạ bên được luôn mình che ắt ao mình che ắt trom cà nghi na đại cua ắt ao bán mình trom ắt ao cà nghi na để đại cua thật ha nhang nơi khăn tây ở cà miên láng bậc cua nâng mình che cướp sừng cát chặt rồi bọc luôn thế tôi chỉ thưa ở khăn tây nâng vì bắt bong từ na o tới vì chân mộc vinh tài bạn để khiện cà thằng nạ chân mộc vinh tài tô sạ cà bậc tu sà rai chấm pua à rom để ban khơi tam pleu này phơi từ chiếc phơi từ móc phơi đa phơi cay tuột chân bị non máu tam phơi chật đôi chia cọp bạch cà chờ những cái hai cọp bạch cà xây kê nó việc tuột sừng kềm đôi tha sừng kềm việc tuột bị khẳng non máu nữa rồi phơi đôi liệt tuột non chăn năng chăng còn chật năng chẳng bàn gì tha dương chia mà nốt dạng na dương trời tại phu thua ở cả làng thua mà nô hơn á cùng tập tập tam thua đại chỉ thua mình men chỉ thua được bằng mình nô anh đang tẹt tơ riêng mình nô nâng hay mình nô nâng không bớt sốt ní mình nô nâng không bớt sốt ní ha bớt sốt đại dương cùng cùng tại son từ nia nâng cứ mình nô không chụp phù thủy à mình nô không chụp phù thủy rùm mình nói về miền miền tận nơi không thuyết nhớ nghe pro thuyết thông thông về miền buồn về miền chấm pu thuyết miền ở đó cả độ thuyết miền áp ra cô duyên là thuyết miền bộc bẹ vị tê hạ thuyết thông thông chẳng buồn năng miền mình nói đôi khi nè miền tây miền trường miền bắc miền mót đôi khi anh chẳng còn là khóc nè tam trung triệt mình nói thuyết này thuyết nô còn năng để còn tai mình nói đài nom ao ca nơi chả là chào nơi cao là hào này mong cô là sâu nâng cư mà nốt đai nơi nóng chùm phù thuyệp dương nâng ảnh ở chùm này tê và đa nô bộ cô là chỉ tê và đá bộ cô là chỉ tê và đa nâng tê và đa nơi nóng phù sâu cư tê và đa đòi cầm nào bạn ấy thằng cao mốc chỉ tê và đa cư tê và đa phụ nâng ảnh đài miên cao là hào chùm mùi nâng mà nốt đôi chùm mà nốt chân và như được mong cô nè một tay cô trẻ ở đây chúng cô nhôm để bàn bò để dài bị tì và đa nắng prai than nè lên nhá nè lên đòi rụp sầm lên lần rụp họ thập bẹ được nhôm nhôm quật bàn bò sài bàn mình nắng bị pru hạt ấy bị pru tì và đa nắng kê bò để bò nè đòi cà mà rầm nô nơi than tê và đa nâng sắp bay trê cho rì rì tê và đa nâng prai chi phì xa khám ai mùi mát prai than nhẹ lên ta bà nhìn nhôm sqo nhẹ lên nhé nhẹ lên sầm mây prét bàn đo nhẹ phật nhẹ xí nhẹ vi tuột thiện đó sầm mây dương sọc ngay là cái hai nhẹ lên là cái hai trường càng trường ấy chân từ mình tùm nương hay tê và đa nơi không cả nó ấy có bàn ruộng cho mùi mà tôi đang biến sạch đây ngừng cho con vì mừng cô nâng hay tê và đa mùi này tiết nốt lúc chạy từ chị bay và biệt hạt tê và đa nâng chạy từ chị bay tê và đa đòi cầm nát nâng mùi tử hay tê và đa môi tiết chỉ nhẹ để xa dương sập ngày hay tê và đa môi tiết nó co để xa dương sập ngày đây tê và đa môi tê và đa đôi cầm nai đứng cứ cài móc chỉ tê và đa hay đó tê và đa môi tiết tê và đa không tiếc
ដែលថែរក្សាយើងសពថ្ងៃគឺមេត្តាបិតារបស់យើងនឹងក៏ឈ្មោះថាជាទេវតាដែរពីព្រោះហេតុអីពីព្រោះថាមេត្តាបិតានឹងជាអ្នកថែរក្សាកូនចិញ្ចឹមបីបាច់ថែរក្សាទឹកក្តៅទឹកត្រជាក់ទំនប់បំរុងបំបើដោះងូតទឹកលាងម៉ូតលិមួកឬក៏ទំនប់បំរុងកូនដោយសម្លៀកបំពាក់ខោអាវលុយកាក់ផ្ដល់ឲ្យកូននឹងបានរៀនបានសូត្រទេវតាក្នុងផ្ទះរបស់កូនទេវតាមួយទៀតគឺអ្នកគ្រប់គ្រងប្រទេសអ្នកគ្រប់គ្រងប្រទេសដូចជាប្រទេសខ្មែរយើងចឹងទៅមានអ្នកគ្រប់គ្រងប្រទេសជានាយករដ្ឋមន្ត្រីឬក៏សម័យមុនជាព្រះរាជាជាស្ដេចព្រះរាជាស្ដេចឬក៏នាយករដ្ឋមន្ត្រីនឹងគឺជាមេត្តាជាបិតារបស់យើងដែរដោយសារហេតុអីដោយសារណែលោកបានស្វែងរកនៅសុខសន្តិភាពស្វែងរកនៅសេចក្តីសុខនឹងឲ្យដល់ប្រជារាស្ត្ររបស់លោកនឹងដើម្បីឲ្យយើងនឹងមានលុយមានកាក់មានទ្រព្យសម្បត្តិមានសម្លៀកបំពាក់មានដីស្រែដីចម្ការរស់នៅយ៉ាងណាយ៉ាងណាគឺអ្នកដឹកនាំនឹងឯងស្វែងរកមធ្យោបាយដើម្បីឲ្យយើងនឹងបានរបស់ទាំងអស់នឹងជាគ្រឿងចិញ្ចឹមជីវិតនឹងឯងក៏ជាទេវតាដែរបាទជាទេវតាដូចសម្ដេចតាអញ្ចឹងញាតិញោមបើស្វែងរកសន្តិភាពជូនជាតិជូនសាសនាប្រជារាស្ត្ររបស់ព្រះអង្គដោយមិនគិតអំពីកម្លាំងកាយពលមិនគិតអំពីសេចក្តីសុខផ្ទាល់ខ្លួនទេបើស្វែងរកសុខសន្តិភាពជូនពិភពលោកដែលដឹកនាំពិភពលោកអីចឹងទៅឬក៏ដូចជាអង្គការសហប្រជាជាតិអីចឹងណាបើស្វែងរកសេចក្តីសុខធ្វើយ៉ាងណាកុំឲ្យពិភពលោកនឹងមានសង្គ្រាមអាហ្នឹងគឺជាទេវតាហើយបាទគឺជាទេវតាអ្នកនាំសេចក្តីសុខមកឲ្យយើងប៉ុន្តែជាទូទៅមនុស្សយើងក៏មិនមែនតែថាត្រូវទាំងអស់ដែរហើយក៏មិនខុសទាំងអស់ដែរជាទូទៅមនុស្សយើងតែងតែមានខុសនិងត្រូវជាធម្មតាប៉ុន្តែយ៉ាងណាយ៉ាងណាយើងស្វែងរកអ្វីដែលជាការត្រូវយកមកជាគ្រឿងប្រចាំជីវិតរបស់យើងដើម្បីបាននៅសេចក្តីចម្រើនបាទហើយនឹងចំពោះបញ្ហាដែលញោមបានសាក់សួរនិងថ្មបានសាក់សួរនឹងបកស្រាយប៉ុណ្ណឹងហើយចង់បញ្ជាក់ថែមទៀតថាធម៌ដែលនាំឲ្យកើតទៅជាទេវតានោះវាមិនមែនបានដោយឯងទេកំណើតជាទេវតាណាបើយើងត្រូវបដិបត្តិធម៌កាយកម្ម3វិជ័យកម្ម4មโนកម្ម3ទំនប់បំរុងមេត្តាបិតាមានទានមានសិលបើមានសិលមានចាគៈមានសតៈមានបញ្ញាមានហិរិមានអតបៈអញ្ចឹងបានកើតទៅជាកំណើតទេវតាហើយក៏វាមិនប្រកាសថាធម៌ហ្នឹងវានាំឲ្យកើតទៅជាទេវតាបានដែរពីព្រោះហេតុអីពីព្រោះថាអាត្មាឆ្លើយនេះមិនមែនបដិសេធធម៌ទាំង7ហ្នឹងមិនឲ្យទៅកើតជាទេវតាដែរធម៌ហ្នឹងវានាំឲ្យកើតទៅជាទេវតាប៉ុន្តែជួនកាលទៅវាមានអធម៌នោះវាចូលមកជ្រែកហ្នឹងណាពេលខ្លះទៅអធម៌ហ្នឹងមានកម្លាំងជាងក្នុងពេលហ្នឹងវារុញធម៌ហ្នឹងវារុញកុសលធម៌ហ្នឹងទម្លាក់ចេញទៅវាមានឱកាសឲ្យផលវាដូចជាសត្វគោអញ្ចឹងអាគោណាដែលវានៅចិត្តនឹងទ្វារក្រោលពេលណាដែលម្ចាស់បើកនៃរបាក្រោលទ្វារក្រោលចេញទៅអាគោណាដែលនៅចិត្តនឹងមកតែចេញមុនហើយចំណែកអាគោមេវងអ្នកឯងជាមេវងអីក៏ដោយឲ្យតែអ្នកឯងនៅឆ្ងាយពីទ្វារក្រោលនឹងមកតែចេញក្រោយហើយរឿងហ្នឹងគឺអញ្ចឹងអាហ្នឹងគឺថាជាចំណែកនៃកុសលកម្មនិងអកុសលកម្មហើយធัวដែលនាំឲ្យកើតទៅជាមនុស្សយ៉ាងណាយ៉ាងណាយើងក៏បានបកស្រាយហើយឥឡូវទៀតតទៅទៀតហ្នឹងកូនចាស់មានសាក់សួរអីទេណាសូមរដ្ឋនិមន្តទៀតសូមកាសពីអង្គធំសែងឆាអញ្ចឹងញាតិញោមអត់មានអ្នកសួរអ្នកឆ្ងល់ទុកអាត្មាអ្នកសួរអ្នកឆ្ងល់ម្ដងហើយសូមលោកចាស់ចាំត្រៀមចម្លើយឬញាតិញោមណាដែលអាចឆ្លើយបានហ្នឹងសូមឆ្លើយនៅក្នុងសាច់រឿងហ្នឹងណាបានរៀបរាប់ពីទេវតានិងមនុស្សហើយណាក៏លោកចាស់បានរៀបរាប់ហើយទេវតានិងមនុស្សល្មិចមនុស្សនិងល្មិចហើយខ្ញុំកណានឆ្ងល់នៅក្នុងសាច់រឿងហ្នឹងសំលឹងជាសំណួរមកសួរលោកចាស់និងញាតិញោមណាទេវតានិងមនុស្សនឹងឆ្ងល់ឆ្ងល់ថាដូចម្ដេចទៅដែលហៅថាមង្គល
តាមកលហ្នឹងល្មេចតែនៅក្នុងសាច់រឿងហ្នឹងគេថាវាព្រះអរិយចាញ់វាព្រះអរិយចាញ់អញ្ចឹងសំបីតើវាព្រះអរិយចាញ់អញ្ចឹងមនុស្សទាំងអស់ហ្នឹងណាសត្វតែជាអ្នកឆ្ងល់នឹងមកលហ្នឹងមកលហ្នឹងល្មេចអញ្ចឹងខ្ញុំតកាណាអាត្មាភាពហ្នឹងសួរថាតើព្រះអរិយហ្នឹងល្មេចព្រះអរិយហ្នឹងដោយបណ្ដាច់ទៅហៅថាព្រះអរិយហ្នឹងហួយព្រះអរិយហ្នឹងលោកលះអីលោកធ្វើម៉េចបានព្រះអរិយហ្នឹងហួយម៉េចបានទៅវាព្រះអរិយហ្នឹងចាញ់ព្រះអរិយហ្នឹងមនុស្សអទេវតាឬក៏ប្រអិនប្រព្រំណាញាតិញោមលោកចាស់អាហ្នឹងជាសំណួរជាសំណួរមួយហួយសំណួរទី2អាហ្នឹងជាសំណួរទី1សំណួរទី2ខ្ញុំកាណាអាត្មាភាពហ្នឹងសួរថាហួយបើវាចាញ់មានតែដឹងណាញាតិញោមបើវាចាញ់មានតែព្រះអរិយហ្នឹងដឹងនៅមកកលហ្នឹងណាហើយចុះមិនគពុះមនុស្សនឹងមិនទៅសួរព្រះអរិយហ្នឹងចាំសួរព្រះមានប្រភពហ្នឹងជាសំណួរទី2អញ្ចឹងខ្ញុំកាណាអាត្មាភាពហ្នឹងមានតែ2សំណួរហ្នឹងទេព្រោះនៅក្នុងហ្នឹងជានៅក្នុងរឿងនៅមកកលសូមអនុមោទនាថាកាណាសំណួរនេះមានន័យណាស់គុណចាស់ញាតិញោមឥឡូវនេះគឺបញ្ជាក់បន្តិចថាលោកចង់ដឹងថាព្រះអរិយៈនឹងអត់មានឆ្ងល់សោះហើយហេតុអីបានព្រះអរិយៈនឹងលោកអត់ឆ្ងល់ព្រះអរិយៈនឹងចេះមង្គលនឹងឬក៏យ៉ាងម៉េចបានជាលោកអត់ឆ្ងល់ហើយធម៌អីនេះនាំឲ្យព្រះអរិយៈនឹងលោកអត់ឆ្ងល់ហើយព្រះអរិយៈនឹងអ្នកណាគេអញ្ចឹងញាតិញោមតាបានណាណាឥឡូវនេះគឺថាញាតិញោមឆ្លើយសំណួររបស់លោកដាច់ខាតត្រូវតែឆ្លើយពីព្រោះលោកសួរញាតិញោមបាទព្រះអរិយៈនឹងអ្នកណាគេហើយញាតិញោមខាងក្រោយនោះដូចញោមចាប់ញោមអីអីបាទបើអញ្ជើញញោមអញ្ជើញជួយតិចតួចមកខុសត្រូវយ៉ាងណាយើងមានការទៀងទាត់គ្នាប៉ុណ្ណាសូមអញ្ជើញបាទសាធុប្រគុណម្ចាស់ចង់ដឹងណាស់ថាយ៉ាងម៉េចទៅព្រះអរិយហើយកាលទេផ្ដាហ្នឹងក៏មិនទៅសួរព្រះអរិយផងព្រះអរិយលោកអាចលោកអង្គខ្លះលោកមានប្រតិតវិជាចឹងដែរអាចដឹងដែរតែមិនក៏មិនសួរទៅសួរព្រះសម្មាសម្ពុទ្ធវិញក្នុងន័យហ្នឹងលោកសំដែងថាមានតែព្រះពុទ្ធទេអាចដឹងសពសត្វញៀនទាំងអស់សត្វណាទៅកើតទីណាកន្លែងណាសត្វណាជាសមាទិដ្ឋិយល់ឃើញត្រឹមត្រូវល្អប្រសើរក្នុងប្រតនត្រ័យហើយសត្វនោះស្លាប់ទៅកើតជាមនុស្សឬទេវតាបានសត្វណាជាសមាអមឆាទិដ្ឋិឆ្លោះអាយុពីសត្វនោះទៅមានអបាយទុក្ខព្រះអង្គទ្រង់ជាបានទាំងអស់ក្នុងទីនោះអញ្ចឹងបានទេវតានឹងលើកលែងព្រះអរិយឈ្មោះថាឥឡូវយើងសួរថាប្រគំចាស់សួរថាព្រះអរិយនឹងលោកមានធម៌ណាទៅកើព្រះអរិយព្រះអរិយនោះលោកលះបាននៅអកុសលកម្មបទប្រមាណទៀតបាទព្រះអរិយលោកចាប់ពីសោតាឡើងទៅលោកលះកម្មបទ5និងសីលពតតបរាមាសលោកលះសកាយបានជាឈ្មោះឲ្យឡើងថាព្រះអរិយឯព្រះសម្មាសម្ពុទ្ធនោះដែលលោកបានត្រាស់ដឹងជាសពញ្ញូពុទ្ធនោះលោកលើកថាលោកលះបានទាំងអស់ហើយឯថ្នាក់សោតាលោកលះបានតែ5មានតែសល់ប្រមាណទុកទៀតអញ្ចឹងព្រះអរិយនឹងលោកមានធម៌ហ្នឹងហើយអញ្ចឹងបានតែកើតក្នុងពេលហ្នឹងកើតចលាហលក្នុងពេលហ្នឹងទេផ្ដាទាំងអស់នឹងទៅសួរដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធនឹងលោកដោះស្រាយបាននៅតាមនឹងហើយក្នុងនឹងពុទ្ធិងសរណង្គេឆាមិធម្មង្គសរណង្គេឆាមិសង្ឃង្គសរណង្គេឆាបេពន្ធាងសរណង្គេឆាមិទុតេយំបេធាងមិងសរណង្គេឆាមិទុតេយំបេសង្ឃាង
สารนังเกชามิตะเตยังเปปุณเถียสารนังเกชามิตะเตยังสารนังเกชามิตะเตยังสารนังเกชามิกนาในขนมไงนี่เจียทั้งไงปรำใบกาดไข่เมียชนำโรงจัตวาสะพุทธสะกราชปีปวนปรำรอยหาสับปรำมวยเตรนึงไทยตีดับปรำใบไข่ปีชนำปีปวนดับใบขยมประกาศนาสมนมัสการกระทวายบังคมจมพูคนในประตรายรอดได้เชี่ยรอดตนะดอประสาคงปูนึกเลโลกนึงเพื่อนในสิใดกอดไกรจมพูประกาศนาปกุลมิชาเนี่ยดมีนอายุกรุบกรุบประอองจำรานเปิดดอลยินยอมปุตบริษัทទាំងអស់ដែលបានអញ្ជើញមកសមាទាននៅឧបោសថសិលនិងការសន្ទនានៅព្រះធម៌ជារៀងរាល់ថ្ងៃសិលនៅពេលរសៀលនៅក្នុងថ្ងៃនេះយើងក៏នឹងត្រូវសន្ទនានៅព្រះធម៌បន្តអំពីថ្ងៃមុនតាកតងនឹងមង្គលសោតដែលការចូលរួមរបស់ញាតិញោមពុទ្ធបរិស័ទប្រកណាប្រគុណម្ចាស់គឺជាការប្របីត្រឹមត្រូវល្អប្រសើរណាស់ពីព្រោះហេតុអីទើបជាការដ៏ប្រសើរពីព្រោះយើងបានចូលមកកាន់ព្រះពុទ្ធសាសនាចូលសំណាក់អាស្រ័យនឹងទីវត្តទីអារាមអញ្ចឹងហើយកណាគុណចាស់គឺត្រូវចំណាយពេលវេលាខ្លះដើម្បីជាការចូលរួមចំណែកជួយលើកស្ទួយនៅកិត្យានុភាពកិត្តិយសសម្រាប់ទីវត្តអារាមដោយការបំពេញនៅកិច្ចទូនីតិក្នុងនាមជាព្រះសង្ឃផងក្នុងនាមជាពុទ្ធបរិស័ទផងញាតិញោមក៏ដូចគ្នាកាលណាដែលយើងចូលមកកាន់ទីវត្តអារាមហើយប្រគុណម្ចាស់សំងំតែក្នុងកុដិមិនបានចូលរួមកម្មវិធីរបស់សង្ឃនោះគឺបញ្ជាក់ថាយើងគិតតែប្រយោជន៍ផ្ទាល់ខ្លួនកណាដល់គិតតែពីរឿងសិក្សាផ្ទាល់ខ្លួនកិច្ចការងាររួមមិនបានចូលរួមនោះបានន័យថាយើងជាអាត្មានិយមបុគ្គលឬក៏អត្តតតថាបុគ្គលហើយបើសិនជាវត្តអារាមទីកន្លែងដែលយើងបានចូលទៅជ្រកកោននោះมันមាននៅសេចក្តីសុខយើងក៏មិនបាននៅសេចក្តីសុខយើងក៏អត់មានទីកន្លែងសម្រាប់ជ្រកកោនអញ្ចឹងហើយត្រូវទៀមទាដើម្បីប្រគុណម្ចាស់នឹងចូលរួមកិច្ចការងាររបស់សង្ឃបន្តិចម្អងបន្តិចម្អងបន្តិចទៅការងារហ្នឹងនឹងបានសម្រេចជាស្ថាពរញាតិញោមក៏ដូចគ្នាដែលមកកាន់ទីវត្តទីអារាមនេះមិនមែនមកគ្រាន់តែប្រយោជន៍ក្នុងការរក្សាសិលជាប្រយោជន៍របស់ខ្លួនហើយត្រឡប់ទៅវិញទេត្រូវធ្វើកិច្ចការងារសម្រាប់
อารามนี้พองโดยจิธาหมู่กันเตลโบสมอาตหรือก็เลียงจานชนังหรือก็การเงียบเซใหญ่นะได้ประพฤติจิประโยชน์ในขนมตีวัดตีอารามนี้คือยื่นเตลทั่วกับการเงียบถึงอ่อนนุ่มให้ช่วยขณีขนมกาแนนอมดอลสัพพรามจารีเรียงคลวนได้เติบมันโจลมอกสมาเตียนในสขาบดนี่ไอ้เกฮาธาปะระตอดทะบกกุลคือบกกุลกึดประยาวเนตตัยประยาวคลวนไอ้ก็กึดประยาวระบบเนตตัยนั่งก็กึดหากถ้าบุคคลกิดดอลมาจัดทานจมวิ่งคลุนหรือก็ถ้ากิดประโยชน์สำหรับสังคมปีพรุ่งยืนรู้ในขนมสังคมมันแมนรู้ในแต่ไอ้นั่นเต้เตรียมยึดภูมิพองระบองชิมวยขี้นั่งเติบการรู้ในนุบานสิกได้สกสิกได้จำรานเราปึงเปะเนี่ยดอตเตยโดยที่โบราณสุพีสัตบานจองกรองบานจองกรองเตะตองเรื่องน่ะสดัดเราปึงเรียสองเราปึงในไอ้เนี่ยนะเนี่ยทมกมือเงี้ยเนี่ยโตสมัยวัววิญกู้จองกำไรสดัดปึงริษังปึงวินัยมัชชาจุลสัยปึงกงกีหรือก็ปิดปึงตักเนี่ยทมบานจิกาได้เกลือกดำกาไงเธอทมหายก็มันตรอยมากเงยดอเนี่ยมีนธนะโดยเตียบในขังกล่าวปีปรุหัดไอปีปรุยืนได้ทมทมตัวบานนั้นวิอาศัยเนี่ยขังคราวนั้นเกี่ยวยืนทมบางเกี่ยมันเอายืนทมตายืนทมโดยมันได้กัดเกี่ยมันเลิกตายืนนั้นเลิกครูนไอ้นั้นเลิกอย่างมัดอังคุยจังอังคุยเลือกจังเอเลือกครูนไอ้รู้เจ๊ยินย้อนกันนะคือเลือกมันรู้เตะสมัยว่าวิ่งกู้จองดำไรกำลังคลังปนตายที่บมพดคือกรอนแต่สมัยกรอนแต่วัวนั้นเอาแต่ประมูลประดมตื้อกู้จองดำไรไอ้นั้นตื่นนามันรู้จะเลยนั้นจังบานจิตหาอาโต้ดวิมันได้ชนิดหาทมไหมใต้ไปยัดตะเพลนาได้ละโต้ดโปรโมลดมอาทมกันนะบาดเจือง่ายสดัดปึงเรียสองปึงวินัยบายึงบานเธอสดัดเหมือนจังบานเพื่อสดัดเตอร์แต่ไอ้ไอ้เด็กตัวใบเนี่ยไอ้มีนตรอบสมัติปนายก็ได้เตอร์แต่ปึงปิจิเรียกเกี่ยวกับเตอร์เตอร์แต่มีนปิจิเรียกนั่งเกี่ยวเลิกน้ำกลางไอ้ทมกาณาได้ยื่นมันมีนปิจิเรียกไอ้ทมได้ยื่นตัวนึกไหลนามวยให้เลิกครูนไอ้เนี่ยทมแต่ไอ้เตอร์เพื่อจะสดัดแต่ไอ้เตอร์มีนเนี่ยนั่งกี่ทวายบังคมยื่นมีนเนี่ยนั่งกี่หายยื่นท่าชีพระอ้อนั่นจึงก็วิมันอาจจะจิตสดัดได้ปันใต้มันต้องสามัญทอมาได้ให้กิเลสดำกายไงเตอร์จิตทมนั่นคือวิทมบังวิเตอร์จิตสดัดจังเตอร์สังเพิ่งวินัยนองเนียมจิตประสงค์ตรัสปฏิบัติวินัยปุตปัญญาตรบพระสมาสามปุตอย่างนาอย่างนาตุตังกำลังสัทธิจิตละได้อาจเมียนบานได้จิกเกจโปรติบัติ
រក្សាឃុំក្រងនៅកាយឃុំក្រងនៅវាចាជាវិន័យសិក្ខាជាដំបូងមានពុទ្ធបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធជាគ្រឿងលម្អនៅចរិយាមារយាទហៅថាកាយសមាចារវចីសមាចារមានអាចារគោចរៈត្រឹមត្រូវប្រពៃល្អជាអ្នកសង្រួមនៅក្នុងសិលសីលសិក្ខាយ៉ាងណាយ៉ាងណាគឺជារបស់ដែលយើងត្រូវទីពឹងបាទមច្ឆាដល់ឡៃណាទេមិញណាសង្ឃពឹងវិន័យមើលអ្នកធំក៏មើលងាយអ្នកតូចស្មៅវោវិញគួចចងអំរីស្ដាច់ពឹងរះសង្ឃពឹងវិន័យមច្ឆាជលលស័យពឹតពឹងទឹកកណាធម្មជាតិរបស់ត្រីត្រូវរស់នៅក្នុងទឹកកាលណាដែលប្រាសាទទឹកត្រីវាមិនអាចរស់បានឡើយហើយបើទោះបីជារស់ក៏រស់មិនបានយូរដែរបាទរស់វាមិនបានយូរលើកពីទឹកមកដូចជាត្រីផ្ទក់អីក៏មិនបានយូរប្រហែលដែរហើយដែលឃើញបានយូរហ្នឹងដូចជាត្រីក្រាញ់អាហ្នឹងរៀងបានយូរត្រីអណ្ដែងអញ្ចឹងហើយបើដូចត្រីចង្វាត្រីអីផងតើត្រីប៉ុនប៉ុនរៀមដៃខ្លះហ្នឹងគាត់ទៅលើកពីទឹកមកបានកន្លះម៉ោងទេលាចាក់លោកាទៅវិញបាត់បាទអញ្ចឹងតែទោះបីជាយ៉ាងណាសត្វត្រីទាំងអស់ហ្នឹងបើវាចាក់ទឹកហើយតើរស់នៅដូចម្តេចបានបើទោះបីជារស់នៅតាមកលៀតតាមរុនដើមឈើក៏ដោយព្រោះមានត្រីខ្លះវាលោតចូលនៅក្នុងរុនដើមឈើហ្នឹងប៉ុន្តែក៏ត្រូវតែអាស្រ័យទីនោះវាមានជាតិទឹកបាទវាមានចំហាយទឹកនឹងទៅរស់នៅបានអញ្ចឹងហើយបានជាថាកណាគុណចាស់ក្តីញាតិញោមក្តីគួរចំណាយពេលវេលាខ្លះៗដើម្បីជាប្រយោជន៍ដល់សាធារណៈដើម្បីជាប្រយោជន៍ដល់សង្គមជាតិពីព្រោះយើងចូលមកកាន់ព្រះពុទ្ធសាសនានេះយើងមិនអាចស្រវាយកតែផលប្រយោជន៍ខ្លួនឯងតែម្នាក់នោះបានទេពីព្រោះយើងត្រូវរស់នៅជាមួយនឹងអ្នកចិត្តខាងនឹងហើយថ្ងៃមុនយើងសន្ទនាព្រះធម៌មកដល់ចំណុចសំណួរដែលប្រគុណម្ចាស់ព្រះអង្គសីលៈសង្វរោសួរតាកតងរឿងមង្គលនឹងតាកតងរឿងដើមហេតុនៃមង្គលលោកសួរថាម៉េចញាតិញោមនៅចាំនេះលោកសួរថាកោឡាហលកើតចាប់តាំងពីមនុស្សដល់ទេវតាដល់ព្រំទៀតវាតែព្រះអរិយៈអញ្ចឹងញាតិញោមវាតែព្រះអរិយៈចេញក្រៅពីនឹងនាំគ្នារញ៉េរញ៉ៃទាំងអស់តើព្រះអរិយៈនឹងលោកមានធម៌ស្អីហើយព្រះអរិយៈនឹងជាអ្នកណាបានជាមិនចេះឆ្ងល់មិនចេះកើតទុកអីនឹងគេសោះនោះហើយហេតុអីបានជាលោកនឹងមិនចេះឆ្ងល់មិនចេះមានកោឡាហលដូចគេសោះនោះតើហើយមានតែបថុជនតើព្រះអរិយៈនឹងលោកប្រសើរនឹងប្រសើរយ៉ាងម៉េចហើយញាតិញោមនឹងក៏បានឆ្លើយពីរោះបាទញោមចុងក្រោយនឹងបានសក់ហាងចឹងឯងញោមថ្ងៃមុនមោះញោមហាងចឹងហ៎ក៏គាត់ឆ្លើយពីរោះប៉ុន្តែMP3 ថតធរហ្នឹងវាដាច់មកកណាត់ទៅលោះហើយវាទៅជាកងត់ទៅជាកងត់បាត់មកកណាត់ឥឡូវនេះគឺថាអាត្មានឹងបំពេញបន្តិចបន្តួចក្នុងចំណុចហ្នឹងដែលលោកសួរថាតើព្រះអរិយៈនឹងយ៉ាងម៉េចប្រសើរនឹងយ៉ាងម៉េចបាទហើយលះបង់នៅអ្វីបានជាលោកនឹងមិនចេះឆ្ងល់មិនចេះកើតទុក្ខដោយបឋមជនសោះគឺព្រះ
អរិយៈនឹងលោកបានកាត់ដាច់ឬគួលនៃសេចក្តីសង្ស័យបាទដូចជាសោតាបានបុគ្គលអី